បើមិនជឿកុំប្រមាថលោកតាអាយុប្រមាណជាខ្ទង់90ឆ្នាំហើយនិងលោកយាយអាយុប្រហែលជាខ្ទង់70ឆ្នាំជាងគាត់ឲ្យបាលីការពារក្របនិងការពារមនុស្សបងអញ្ចឹងយើងទៅស្ដាប់លោកយាយគាត់ឲ្យបាលីសូត្រការពារខ្លួនបងប្អូនបាទបើចង់ទស្សនាវីដេអូថ្មីៗប្លែកៗចុច follow រៀនធរផងទៅតាណាមានរឹកមានពៀទៅនឹងពុទ្ធាំធម្មំសង្ឃំសមាធិសមាធំសមាធិយាមិបល័យនឹងប្រកែណាខ្មោចតសួរគាត់ទៅសើបល័យគាត់ហ្នឹងណាតស៊ូនឹងយាយយុគ នឹងបល័យបល័យខ្មោច ហើយគាត់ប្រាប់អញណាគាត់អាណិតយាយឃើញយាយដើរឆ្លោះកែបឆ្លោះត្រីចាំម៉ែឪចាំប្តីណែអាចារ្យគាត់ឃើញគាត់ប្រាប់យាយខ្មោចតស៊ូ ឲ្យសូត្រមិន ពុទ្ធាំធម្មំសង្ឃំសមាធិសមាធំសមាធិយាមិឲ្យសូត្រ7ចប់ហើយអាចដេកតាណាក៏បានដែរចោលដីដុំ7ដុំជុំវិញហើយអាចដេកកន្លែងណាក៏គ្មានស្អីហ៊ានចិត្តឯងដែរ នឹងនឹងបល័យបល័យខ្មោចហ្នឹង ដែរ នឹងបល័យខ្មោចហ្នឹង អឺបល័យការពារខ្លួនហ្នឹងខ្មោចដោយមនុស្សក៏ដោយ ចៅអើយតាអើយបល័យពជិះគ្របឬសូក្ដុំក្តាំងហើយមុននឹងរាយបល័យនេះក៏សូត្រនមោបីចប់សិនសូត្រនមោបីចប់រួចយើងថាបល័យរាយបល័យថាពុទ្ធាំផាត់ផាយធម្មងផាត់ផាយសង្ឃំផាត់ផាយ ផាត់ទៅឲ្យឆ្ងាយផាយផាត់ពុទ្ធិ សូមជូនពរកូនចៅមានសេចក្តីសុ សូ ខ មឲ្យពោកូនចៅមានសេចក្តីសុខសេចក្តីចម្រើនកុំឲ្យមានសត្រូវមកបៀតបៀនបានឡើយគ្រប់កំព្រាមគ្រប់ផ្សេងយ៉ាងណាក៏សូមពជាចេញឲ្យឆ្ងាយ សាធុសាធុ បើចង់ទស្សនាវីដេអូថ្មីៗប្លែកៗចុច follow